បងប្អូនថ្នាក់ទី6ទាំងអស់គ្នាបងប្អូនសុខសប្បាយចា៎យើងនៅតែបន្តសិក្សាតាមរយៈប្រព័ន្ធអនឡាញរបស់យើងហើយអរគុណច្រើនសម្រាប់បងប្អូនដែលធ្វើកិច្ចការមេរៀនញ៉ាំគាត់ទៅវេលាផងដែរហើយទាំងអស់គ្នាចាំពីថ្ងៃមុនវិជ្ជាសាស្ត្រថ្នាក់ទី6យើងរៀនដល់ចំណុចណាចា៎គឺរៀនដល់ចំណុចខមែនទេតើតើនឹងជំងឺកាមេរ៉ូដែលយើងរៀនពីជំងឺបញ្ចប់ជាមួយគ្នាគឺជំងឺប្រមេះទឹកខ្លានិងជំងឺសំមោហើយយើងក៏បានដឹងអំពីជំងឺប្រមេះទឹកខ្លាដែលមានការនោមទៅមានការឈឺចាប់កំហល់កំហាយក្នុងការនោមហើយនារីវិញអាចរលាកដៃស្បូនឬស្បូនរបស់នារីហ្នឹងប៉ះពាល់ទៀតណាហើយជំងឺសំមោគឺជាជំងឺកើតឡើងនៅមានកន្ទួលក្រហមហើយក៏វាអាចវិវត្តទៅជាដំបៅផ្សេងដែរថ្ងៃនេះយើងបន្តមេរៀនយើងសិក្សាសង្គមទៅដែរមេរៀនទៅដែរតែថាត់នៅចំណុចថ្មីមួយទៀតមានន័យថាថាត់នៅក្នុងចំណុចទី2ទៅដែរប៉ុន្តែថាត់នៅក្នុងចំណុចកើរបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាកលែកមើលមកក្បាច់ធានទាំងអស់គ្នាមកអញ្ចឹងចំពោះទី3មនុស្សនឹងជំងឺមេរៀនទី9សុខភាពបន្តពូជមេរៀនតនៅចំពោះទី55 និង 56អញ្ចឹងកូនដែលមានសភៅពុំនៅទំព័រទី55និង56កូនធ្វើការបាយឃើញនៅក្នុងចំណុចកើកូនធ្វើការអានទាំងអស់គ្នារយៈពេល5នាទីសិនមកចាអរគុណចាសម្រាប់ការអានអញ្ចឹងនៅក្នុងចំណុចទី2គេណាបញ្ហាប្រឈមនឹងគ្រោះថ្នាក់នៃសុខភាពបន្តពូជនៅចំណុចកើរបស់យើងការប្រឈមនឹងជំងឺអេណាហើយថ្ងៃនេះអ្នកគ្រូសាក់លើប្រធានបទសិក្សាអំពីជំងឺអេហើយអ្នកគ្រូក៏បានសង្ខេបមេរៀននិងធ្វើកិច្ចការសម្រាប់ឲ្យកូនរួចរាល់ដែរតែថ្ងៃនេះតកតងនឹងជំងឺអេទាំងអស់គ្នាត្រូវតែស្វែងយល់អំពីជំងឺនេះព្រោះវាជាជំងឺមួយដែលកាចសាហាវមួយដែលគ្មានថ្នាំព្យាបាលនៅក្នុងសង្គមរបស់យើងក៏មានអ្នកកើតជំងឺអេជាក់ស្ដែងដែរអញ្ចឹងមុននឹងឈានទៅដល់ដំណាក់កាលនៃជំងឺអេអញ្ចឹងយើងដឹងហើយថាជំងឺអេមានរោគសញ្ញាដូចជាឥឡូវយើងក៏លើកមើលមករូបភាពរបស់យើងផ្ទាល់តែម្ដងណារោគសញ្ញានៃអ្នកកើតជំងឺអេអញ្ចឹងអ្នកកើតជំងឺអេមានរោគសញ្ញាដូចជាឡើងទទួលរមាស់លក្ខណៈដូចដំបៅចឹកចត់បន្ទាប់មករោគសញ្ញានៃជំងឺអេមួយទៀតគឺដាច់បោះពាត់គឺឡើងសឹកពងពងតែម្ដងនិងមួយទៀតឧស្សាហ៍ឈឺក្បាលរហ័តរហ័យណារហ័តរហ័យហើយស្រកទម្ងន់ 10% មានន័យថាបើយើងស្រកទម្ងន់1គីឡូ2គីឡូវាជារូបធម្មតាតែស្រកតែក្រងហើយក៏ 10% នេះអញ្ចឹងវាខ្លាំងណារោគសញ្ញារបស់វាមួយទៀតអាចឡើងកូនកណ្ដុលនៅលើសញ្ចឹងករបស់យើងឬមួយរត់ទៅលើកដៀនឬរត់ទៅចំដៃឬរត់ទៅចំជើងមានន័យថារោគសញ្ញាទាំងអស់នេះអាចរត់កូនកណ្ដុលនោះរត់នៅក្នុងខ្លួនមនុស្សតាមអាការៈនៃការចេញទី3ជាមួយទៀតអាចចុកពោះនិងរាកជាប្រចាំអាចឧស្សាហ៍រាកឧស្សាហ៍ចុកពោះហើយមានអាការៈខុសពីអ្នកជំងឺដទៃគេខ្លះគេដាក់ថ្នាំដាក់អីអាចបាត់តែអ្នកជំងឺអេពេលដែលដាក់ថ្នាំហើយក៏គេនៅបន្តរាកធម្មតាមួយទៀតអាការៈមួយទៀតគឺជាអាការៈតាក់ទងអំពីក្តៅខ្លួនគាត់ក្តៅខ្លួនញឹកញយហើយក៏លេបថ្នាំបានអន់មកតារាធម្មតាអន់មកតែហើយក្តៅខ្លួនទៀតក្តៅខ្លួនរហ័តរហ័យស្រកទម្ងន់នឹងហើយជារោគសញ្ញានៃជំងឺអេដែលយើងរៀនជាមួយនឹងគ្នានេះនៅមានដំណាក់កាលដែលចាំបាច់មាន3ដំណាក់កាលដែលយើងសិក្សាជាមួយនឹងគ្នាគឺដំណាក់កាលចំហការឆ្លងដំបូងណាណាដំណាក់កាលទី2គឺដំណាក់កាលតេស្តឈាមវិជ្ជមានដំណាក់កាលទី3គឺជាដំណាក់កាលនៃជំងឺអេដែលគេអាចបែងចែកដំណាក់កាលទី3នេះជាជំងឺអេដំបូងនិងជំងឺអេចុងក្រោយតែថ្ងៃនេះទាំងអស់គ្នាអាចស្ដាប់នៅទាក់ទងនឹងដំណាក់កាលនៃចំហណាអញ្ចឹងដំណាក់កាលចំហគឺការឆ្លងមានន័យថាដំណាក់កាលចំហនេះនៅពេលដែលគាត់ធ្វើតេស្តពីនៅឈាមគឺមានអវិជ្ជមានអញ្ចឹងមានន័យថាគាត់អត់ធ្លាប់មានគាត់មានរោគជំងឺនៃជំងឺអេហើយប៉ុន្តែពេលដែលគាត់ធ្វើតេស្តគឺគាត់នៅមានវិជ្ជមានមានន័យថាគាត់អត់ទាន់បានវិវត្តទៅឲ្យឃើញនៃសភាពនៃជំងឺទេអញ្ចឹងធ្វើតេស្តឈាមមានអវិជ្ជមានមានន័យថាគាត់អត់ទាន់ទេណាតែក្នុងខ្លួនរបស់គាត់គឺគាត់កើតរួចតែហើយនឹងវត្តកម្មមួយទៀតដំណាក់កាលនេះអាចមានរយៈពេល2ទៅដល់12សប្តាហ៍ណាអញ្ចឹងរយៈពេលដែលគាត់ធ្វើតេ
ើមានជំងឺចាស់ដំណាក់កាលដែលឆ្លងទុកនេះតែអ្នកដតីចាំគាត់អាចមានដៃគូច្រើនទៀតតែគាត់គិតថាគាត់មានជំងឺអីហោមចាំគាត់អាចមានដៃគូច្រើនជាមួយអ្នកដតីឬមួយក៏ពេលដែលអ្នកដតីមុខដៃឬគាត់មុខដៃដែរគាត់ប៉ះគ្នាឈាមស្រស់ប៉ះឈាមស្រស់ក៏អាចចម្លងទៅអ្នកដតីប៉ុន្តែគាត់ខ្លួនគាត់នៅតែគាត់អត់ដឹងថាខ្លួនគាត់នៅទុកនៃជំងឺអីចាំបានគេហៅថាមានការចម្លងពោះទៅអ្នកដតីតាមរយៈមួយទៀតដែលយើងអាចដឹងគឺតាមរយៈនៃការបញ្ចូលឈាមជួនកាលគាត់ធ្វើតែគឺអត់មានអវិជ្ជមានទេតាំងពីដំបូងចឹងគាត់ទៅដាល់ឈាមដោយមិនបានត្រួតពិនិត្យភ្លាមៗហើយគាត់ទេទៅឲ្យអ្នកផ្សេងឬប្រាមជ្ឈររួមគ្នានេះជាដំណាក់កាលដែលឆ្លងពោះទៅអ្នកដកដតីដែលគាត់ធ្វើតែទៅអត់ឃើញហ្នឹងចំណុចមួយទៀតអ្នកទុកនៃជំងឺអេដមានសុខភាពធម្មតាដំណាក់កាលចំហនេះគឺជាដំណាក់កាលដែលគាត់មានសុខភាពធម្មតាអត់មានទាន់ចេញរោគសញ្ញាណាមួយឬអត់ទាន់ចេញបញ្ហាណាមួយធ្វើឲ្យគាត់ទ្រុឌទ្រោមនោះទេអញ្ចឹងយើងចូលដល់ដំណាក់កាលទី2ដែលជាដំណាក់កាលធ្វើតេស្តឈាមវិជ្ជមានណាដំណាក់កាលទី2ដែលយើងមានជាមួយនឹងគ្នានៅក្នុងចំណុចទូនរបស់យើងគឺលទ្ធផលឈាមវិជ្ជមានអញ្ចឹងពេលដែលលទ្ធផលឈាមវិជ្ជមានគាត់មានការបង្ការអត់ចង់ឲ្យឆ្លងទៅអ្នកដទៃចឹងគាត់ធ្វើការមានការគិតទៅអ្នកដទៃទី2ពុំទាន់មានរោគសញ្ញាច្បាស់លាស់ដំណាក់កាលវិជ្ជមាននេះគឺជាដំណាក់កាលអត់ទាន់មានរោគសញ្ញាច្បាស់លាស់ដែលគាត់ខ្វាន់តែធ្វើតែឈាមមាននៅរោគអីប៉ុន្តែគាត់អត់មានសភាពចេញមានរោគសញ្ញាណាមួយទេព្រោះតែសុខភាពរបស់គាត់គឺនៅរឹងមាំឬការហូបចុករបស់គាត់គឺនៅមានន័យថាការហូបចុករបស់គាត់នឹងដល់នឹងមានសុខភាពធម្មតាណាមកមកចំណុចទី3គឺរបស់យើងដំណាក់កាលនេះមានរយៈពេល2ទៅ10ឆ្នាំចាប់2ឆ្នាំទៅ10ឆ្នាំទើបមានអាការៈចេញបន្តទៀតនៃរោគសញ្ញាចាប់2ឆ្នាំអត់ចេញ3ឆ្នាំអត់ចេញស្រាប់តែលែងឡើងមកតែ4 5ឆ្នាំក្រោយគាត់ចេញគេថាបានចេញគេຕົកចន្លោះពី2ឆ្នាំទៅ13ឆ្នាំទើបគាត់អាចចេញរោគសញ្ញាផ្សេងណាចុងក្រោយជាដំណាក់កាលដែលដល់ចម្លងទៅអ្នកដតីទៀតបំផុតចាំគាត់ធ្វើតែមានវិជ្ជមានហ្នឹងណាគាត់ដឹងហ្នឹងអញ្ចឹងពេលដែលគាត់ប្រាប្រាស់មានន័យថាគាត់ឃើញបុគ្គលកប៉ះលួតឲ្យគាត់មានលួតដែរគឺគាត់អត់អាចទៅប៉ះទេឬមួយក៏គាត់អត់អាចរួមភេទជាមួយនឹងអ្នកណាម្នាក់ទេដោយសារតែគាត់គិតថាខ្លួនគាត់ធ្វើតែមានវិជ្ជមានហើយអញ្ចឹងពេលដែលខ្លួនយើងដឹងថាយើងមានវិជ្ជមានគឺយើងអត់ចង់ចម្លងទៅអ្នកដតីទេឬមួយក៏តាមរយៈការប្រើបញ្ចុលណាការប្រើបញ្ចុលយ៉ាងម៉េចនៅពេលដែលគាត់ប្រើបញ្ចុលរួមគ្នាគឺជាការចម្លងប៉ុន្តែនៅពេលដែលគាត់ដឹងថាគាត់មានវិជ្ជមានវិជ្ជគាត់មានវិជ្ជមានមេរោគអេហើយគឺគាត់អត់អាចប្រើរួមគ្នាទេមួយទៀតតាមរយៈការចាក់សាក់ជួនកាលបុគ្គលនឹងគាត់មានវិជ្ជមានមានវិជ្ជមានអេហើយណាមានន័យថាគាត់កើតជាជំងឺអេហើយចាំពេលដែលមិត្តភក្តិរបស់គាត់ប្របោតតែចាក់សាក់មានតែបញ្ចូលមួយទៅបញ្ចូលមើលគឺគាត់អត់ធ្វើការទេទើបមានការចម្លងទៀតណាដែលគ្រូបានប្រាប់អញ្ចឹងយើងចូលទៅចំណុចមួយទៀតអ្នកទុកមេរោគអេដមានសុខភាពធម្មតានៅក្នុងដំណាក់កាលវិជ្ជមានគឺទីគាត់ធ្វើតែមានមេរោគអេដតែសុខភាពរបស់គាត់គឺនៅធម្មតាដែលថាគាត់អត់មានគាត់វាយលុកនៃជំងឺណាមួយដែលចូលមកទេចូលដល់ដំណាក់កាលទី3ដែលជាដំណាក់កាលដែលហៅថាជំងឺអេជាដំណាក់កាលដំបូងណាចាំពីនៅឈាមទៅមានវិជ្ជមាននេះជាដំណាក់កាលវិជ្ជមានដែរដែលអ្នកគ្រូធ្លាប់និយាយចាប់ផ្ដើមមានជំងឺផ្សេងផ្សេងមានន័យថាអាការៈគាត់យូរឆ្នាំហើយគឺគាត់ចាប់ផ្ដើមមានជំងឺផ្សេងផ្សេងមិនថាជំងឺកាមរោគមិនថាជំងឺអីផ្សេងទេគឺវាលុកគាត់បានលឿនជំងឺដាសាជំងឺអីទេគឺវាលុកគាត់បានលឿនធ្វើឲ្យសុខភាពរបស់គាត់ចុះខ្សោយទៅតាមនឹងដោយសារតែអាការៈមានន័យថាជំងឺទាំងអស់គឺមានបដូរវាផ្ដុំគ្នាចាប់ផ្ដើមចេញណាអាចចម្លងអ្នកជំងឺអាចចម្លងមេរោគអេទៅអ្នកដទៃទៀតចាស់អាដំណាក់កាលវាលុកនៃជំងឺផ្សេងនេះបើគាត់អត់មានការប្រុងប្រយ័ត្នដំបៅរបស់គាត់ឬដំបៅអ្នកផ្សេងទៀតប៉ះគ្នាវាអាចចម្លងទៅអ្នកដទៃទៀតតាមរយៈហ្នឹងឬតាមរយៈការប្រើបញ្ចូលរួមគ្នាឬតាមរយៈការរួមភេទអេផ្សេងផ្សេងទៀតនៅដំណាក់កាលជំងឺអេដំណាក់កាលចុងក្រោយលទ្ធផលឈាមមានវិជ្ជមានម្ដាយអាចឆ្លងទៅអ្នកដទៃផ្សេងទៀតប៉ុន្តែកាលណីមួយខ្លួនប្រាណត្រុតត្រោមចុះខ្សោយអស់កម្លាំងនេះជាដំណាក់កាលដែលចុងក្រោយដែលគាត់ថាគាត់អស់ហើយកម្លាំងក៏អត់មានការដើរក៏មានសំបីតែខ្លួនប្រាណរប
ូនប្រកបអត់ដឹងណាដេកស្ដោកនេះជាដំណាក់កាលដែលខាងគាត់ដែលគេហៅថាចិត្តស្ងប់ណាចាំយើងត្រឡប់មកវិញតើតើអំពីរូបភាពដែលអ្នកគ្រូបានប្រាប់មិញការបញ្ចូលឈាមអត់មានបានត្រួតពិនិត្យតែអ្នកគ្រូក៏មានរូបភាពមួយចំនួនទៀតតើតើនឹងចាំឲ្យយើងដឹងអំពីរបៀបឆ្លងនិងរបៀបមិនឆ្លងដែរណាអញ្ចឹងនេះជារបៀបឆ្លងចាំជំងឺអេឆ្លងតាមរយៈការរួមភេទមានន័យថាយើងអត់បានប្រើប្រាស់ស្រោមអនាម័យទេតែបើអ្នកខ្លះគាត់ប្រើប្រាស់ស្រោមអនាម័យហើយគាត់អត់មានបានត្រួតពិនិត្យច្បាស់លាស់ក៏គាត់អាចរហែកកន្លែងណាមួយក៏អាចឆ្លងដែរនឹងតាមរយៈការចាក់មជ្ឈលរួមគ្នាមជ្ឈលមួយទៅបុគ្គលមួយមជ្ឈលមួយទៅបុគ្គលមួយទៀតការចាក់សាក់មួយទៅមួយទៀតគឺជាអាចឆ្លងនៃជំងឺអេការបញ្ចូលឈាមមិនបានត្រួតពិនិត្យនេះក៏ជាមានន័យថាឈាមបញ្ចូលមកយើងអត់បានត្រួតពិនិត្យទេចាំអត់បានច្បាស់លាស់ចាំឈាមខ្លះក៏វាអាចមានមេរោគហិតុកជំងឺអេដែរនឹងពេលម្ដាយទៅកូនពេលម្ដាយទៅកូនមានន័យថាបើសិនជាម្ដាយកើតជំងឺអេកូនដែលប្រសូតមកមានន័យថាកូននៅប្រសូតមកគឺគាត់ក៏ទទួលរងនៃជំងឺអេដែរតែឥឡូវមានកច្ចៈទេទំនើបមួយណាកូននៅពេលដែលម្ដាយចាប់ផ្ដើមមានកូននឹងខ្លួនឯងមាននៃជំងឺអេគឺគាត់តែងតែវិភាគសាជាមួយនឹងគ្រូពេទ្យតែពីសម័យមុនគឺគេហៅថាពីមិនហៅទៅកូនតែថាតែកូនគឺបៀមតខ្សាច់របស់ម្ដាយតែឥឡូវគឺមានកច្ចៈទេមួយបើសិនជាម្ដាយប៉ັດតិកានៃជំងឺអេគឺគេវិភាគសាជាមួយនឹងគ្រូពេទ្យថែមិនឆ្លងចាំអូជំងឺអេនឹងសាហាវធ្វើនេះក៏ឆ្លងចុះបើខ្ញុំចាប់ដៃឆ្លងហ៎ចាការចាប់ដៃអត់ឆ្លងទេការខាត់គ្នាក៏អត់ឆ្លងដែរការប្រើប្រាស់កាអាវរួមគ្នាឬកសែងឬបន្ទប់ទឹករួមគ្នាគឺអត់ឆ្លងតាមរយៈការបំដាស់ក៏អត់ឆ្លងដែរមុខខាងក៏មិនឆ្លងដែរការហូបបាយនិងការប្រើប្រាស់សម្ភារៈបំពាក់រួមគ្នាការមុខទឹកដែលអ្នកគ្រូបាននិយាយមិនហ្នឹងការធ្វើការរួមគ្នាធ្វើការមួយគ្នាញ៉ាំបាយមួយគ្នាមុខទឹកមួយគ្នាគឺមិនឆ្លងទេនេះជាលក្ខនេះជារូបភាពដែលឆ្លងនេះជារូបភាពដែលមិនឆ្លងតែយើងចូលដល់ចំណុចបច្ចុប្បន្នជាមួយគ្នាតកតអំពីកិច្ចការទេរបស់យើងអញ្ចឹងមេរៀនមេរៀនក៏បាត់មកតាមលំដាប់ចឹងមកគូរូបទេតែអ្នកគ្រូក៏មានកិច្ចការទេមួយសម្រាប់ឲ្យយើងតែយើងត្រូវធ្វើដូចម្ដេចទៅអាចកំណត់ថាមនុស្សម្នាក់មានឬគ្មានទុកនៃជំងឺឬគ្មានទុកនៃរោគអេចឹងទាំងអស់គ្នាគាត់មេរៀនតាមលំដាប់ហើយនឹងក្រោមមេរៀនហើយទាំងអស់គ្នាធ្វើកិច្ចការផ្ទះមានចំណងអីក៏ថែមទាំងអស់គ្នាអាចឆាតសួរអ្នកគ្រូបានហាមនៃរូបភាពឬមេដៃនៅក្នុងក្រុមសិក្សាអប់រំ